អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយចែកការបង្ហោះសាររឿងតំច័ន្ទសីមាជំពាក់លុយស្រាប់តែឈិនមនិចទំលាយរឿងមួយនេះដែរថាចាតែឈិនមនិចបាននិយាយបែបណានោះឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នារឿងរ៉ាវតារាចម្រៀងតំច័ន្ទសីមាជំពាក់លុយអ្នកនាងអឿនមូលីកាហើយចែកការលូកលេងនោះកំពុងតែធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងស្រទាប់អ្នកសិល្បៈនិងអ្នកគ្រប់គ្រងកំដៅរឿងនេះកំពុងតែផ្ទុះស្រាប់តែតារាចម្រៀងឈិនមនិចបានចេញមុខនិយាយតាក់ទងរឿងនេះដែរថាកន្លងមកតារាចម្រៀងតន់ច័ន្ទសីមាក៏ធ្លាប់បានឆាតទៅខ្ចីលុយនាងដែរតែមិនបានឲ្យដោយសារតែនាងគិតថាមិនសូវស្គាល់គ្នាជិតស្និទ្ធផងស្រាប់តែមកខ្ចីលុយដោយឈិនមនិចបាននិយាយក្នុងខមមិនថារកខ្ចីលុយខ្ញុំដែរតើបងតែខ្ញុំអត់ឲ្យព្រោះមិនសូវស្និទ្ធស្នាលផងទោះជារឿងនេះកំពុងផ្ទុះខ្លាំងក្តីប៉ុន្តែរហូតមកដល់ពេលនេះតារាចម្រៀងតន់ច័ន្ទសីមានៅតែមិនទាន់ចេញមុខបកស្រាយថារឿងរ៉ាវនេះយ៉ាងណានៅឡើយទេស្របគ្នានេះដែរមានមហាជននិងអ្នកគ្រប់គ្រងជាច្រើនសូមឲ្យតារាចម្រៀងតន់ច័ន្ទសីមាឆាប់ចេញមកបកស្រាយដើម្បីបញ្ចប់រឿងរ៉ាវនេះបើជាការពិតមែននោះជៀសវាងធ្លាក់ប្រជាប្រិយភាពខណៈដែលនាងកំពុងតែហក់ឡើងខ្លាំងក្នុងវិស័យសិល្បៈចាបងប្អូនមួយចំនួនប្រកាសជាបានដឹងនៅរឿងរ៉ាវដែលតន់ច័ន្ទសីមាម្ចាស់បាត់ឡានសរ៉ែនដែលកំពុងតែមានប្រជាប្រិយភាពខ្លាំងក្នុងស្រទាប់យុវវ័យនោះបានជំពាក់លុយរបស់អ្នកនាងអឿនមូលីកាចំនួន1500ដុល្លារដោយកាលពីម្សិលមិញនេះចែកការគាត់បានបង្ហោះសារព្រមានទុកពេលឲ្យមួយថ្ងៃដើម្បីមកសងគាត់គាត់បានទុកមុខឲ្យយូរហើយប៉ុន្តែរកលេសថាថ្ងៃនេះថ្ងៃនោះហើយជុំវិញរឿងនេះផងដែរតន់ច័ន្ទសីមាមិនទាន់ចេញមុខនិយាយបែបណានោះទេប៉ុន្តែឈិនមនិញគាត់ក៏បានខមមិនតាកតងជាមួយនឹងរឿងនេះផងដែរដោយគាត់បាននិយាយថារកខ្ចីលុយគាត់ដែរប៉ុន្តែគាត់អត់ឲ្យព្រោះគិតថាមិនសូវស្និទ្ធស្នាលគ្នាផងចាតើបងប្អូនយល់យ៉ាងណាដែរបើសិនជាមានការអាប់ដេតបែបណាទៀតនាងខ្ញុំនឹងធ្វើការផ្សាយជូនបងប្អូនទាំងអស់គ្នាជាបន្តទៀតចាហើយតេតតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា